លោកនេសបរជិតិមិត្រីព្រះមហាធម្មលង្ការោច័ន្ទសុជុនព្រះគ្រូចាតិកាវត្តប្រសាទស្រះកណ្ដាស់ខ្ចាស់ខាត់បន្តីមានជ័យនៅថ្ងៃសុក្រ9កើតខែមិគឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី22ខែមករាឆ្នាំ2021បន្ទាប់ពីកើតឧបន្តវៈហេតុអស់រយៈពេល4ថ្ងៃកន្លងមកនេះព្រះអង្គគ្រូបានសម្រានៅមន្ទីរពេទ្យបង្ឯកមិត្តភាពកម្ពុជាជប៉ុនស្រុកមង្គលបុរីនៅក្នុងថ្ងៃនេះ ព្រះគ្រូមានអកការៈប្រសាឡើងច្រានហើយហើយប្រសងនឹងពុទ្ធបរិស័ទជាច្រើនបាននិមន្តនឹងអញ្ជើញមកសូសុខទុកផងដែរក្នុងនោះមានអាយដាមកង្កវណ្ណៈអភិបាលរងនៃគណៈអភិបាលខេត្តបន្ទីមានជ័យព្រមទាំងក្រុមកាងារបានអញ្ជើញមកសូសុខទុកនឹងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះគ្រូសំវិរិយអនុគុនស្រុកមង្គលបូរីព្រះអង្គគ្រូហ៊ុនហេញ ចាតិការវត្តពោធិកៅស្រុកប្រណេតព្រះព្រះអង្គគ្រូវត្តអ ੰਜ ាញព្រះអង្គគ្រូចាតិការវត្តបឹងត្រស់ព្រះអង្គគ្រូចាតិការវត្តសវ័នគរីភ្នំតូចបាននិមន្តមកសួរសុខទុក្ខនិងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពលោកសិនរាសីមេបញ្ជាការកងរេគអវុធហ័តស្រុកប្រណេតព្រះនិងលោកហែមសរិនអភិបាលរងនៃគណៈអភិបាលស្រុកប្រណេតព្រះបានអញ្ជើញមកសួរសុខទុក្ខ នឹងបានទទួលថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះសង្ឃនៅពុទ្ធបរិស័ទវត្តប្រាសាទស្រះកណ្ណាខ្ចាស់បាននិមន្តនៅអង្គឿមកសួសសុគតនឹងបានទទួលថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពពុទ្ធបរិស័ទខេតកំពង់ស្ពឺបានអង្គឿមកសួសសុគតនឹងបានទទួលថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពពុទ្ធបរិស័ទក្រុងសេរីសភ័ណ្ឌបានអង្គឿមកសួសសុគត នឹងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះអង្គគ្រូវត្តព្រਿੰកកောင်းបាននិមន្តមកសូសសុកទុកនឹងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពពុទ្ធបរិស័ទខុំបន្ទាញនាងបានអញ្ជើញមកសូសសុកទុកព្រះអង្គគ្រូឆនសវណ្เดតនិងព្រះអង្គគ្រូអេងសវណ្ណពុទ្ធបរិស័ទខេតបាត់ដំបងបាននិមន្តនឹងអញ្ជើញមកសូសសុកទុកនឹងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះអង្គគ្រូហាក់សៀងហៃ ប្រធានអង្គការពុទ្ធសាសនាដើម្បីអប់រំនៅកម្ពុជាក្នុងក្រុងកាងារបាននិមន្តញង្អិញមកសូត្រសូកទុកនិងបានទុកដាក់ថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះអង្គគ្រូចាតិកាវត្តចំការក្សាច់និងព្រះអង្គគ្រូចាតិកាវត្តតាំងរូនៀមរាជធានីភ្នំពេញបាននិមន្តមកសូត្រសូកទុកនិងបានទុកដាក់ថាវិការមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពព្រះអង្គគ្រូចាតិកាវត្តប្រជាធម៌ក្រុងប៉ោយប៉ែត បាននិមន្តមកសូសុកតុកនឹងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពពុទ្ធបរិស័ទស្រុកបាឡៃបានអញ្ជើញមកសូសុកតុកព្រះសង្ឃនិងពុទ្ធបរិស័ទនៅខេត្តសិមរៀបបានមកសូសុកតុកនឹងបានទុកដាក់ថវិកាមួយចំនួនសម្រាប់ដោះស្រាយបញ្ហាសុខភាពផងដែរសូមប្រគេនពូចម្ពោះប្រសងគ្រូព្រះអង្គនិងជួនពូចម្ពោះអាចារ្យដំលោកជំទាវនិងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ ដែលបាននិមន្តនឹងអញ្ជើញមកសូត្រសុខទុកព្រះអង្គគ្រូក្នុងថ្ងៃនេះសូមជួបប្រてះនិងពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ